បាទតើពិធីបុណ្យប្រពៃណីជាតិខ្មែរមានបុណ្យអ្វីខ្លះ ជំរាបលោកគ្រូបុណ្យប្រពៃណីជាតិមានដូចជាបុណ្យមាឃបូជាបុណ្យវិស័យបូជាព្រះរាជពិធីច្រត់ព្រះនង្គ័លបុណ្យចូលព្រះវស្សានិងចេញព្រះវស្សាបុណ្យភ្ជុំបិណ្ឌបុណ្យអុំទូកបណ្ដាប្រទីបសំពះព្រះខែនិងអកអំបុក បាទអ គុណលោកគ្រូ អតើបុណ្យអន្តរជាតិបាទមានបុណ្យអ្វីខ្លះ ជំរាបលោកគ្រូបុណ្យអន្តរជាតិមានបុណ្យដូចជាបុណ្យនារីអន្តរជាតិកុមារអន្តរជាតិទិវាពលកម្មអន្តរជាតិទិវាសិទ្ធិមនុស្សអន្តរជាតិនិងបុណ្យចូលឆ្នាំសកល បាទអរគុណគ្រូចុះ អរគុណលោកគ្រូ តើបុណ្យចូលឆ្នាំខ្មែរមានរយៈពេលប៉ុន្មានថ្ងៃហើយប្រលប់ប្រពឡើងនៅខែណាធ្វើឡើងដើម្បីអ្វី ជំរាបលោកគ្រូបុណ្យចូលឆ្នាំខ្មែរមានរយៈពេល3ថ្ងៃប្រារព្ធនៅខែមេសាដើម្បីអបអរសាទរទេវតាឆ្នាំថ្មីនិងអបអរសាទរការបញ្ចប់ការងារប្រមូលផលរបស់ប្រជាកសិករ បាទអរគុណគ្រូចុះអោពិធីបុណ្យចូលឆ្នាំខ្មែរយើងមានរយៈពេល3ថ្ងៃតើថ្ងៃទី1ហៅថាអ្វីថ្ងៃទី2ហៅថាអ្វីនិងថ្ងៃទី3ហៅថាថ្ងៃអ្វី ជំរាបលោកគ្រូថ្ងៃទី1ហៅថាថ្ងៃចូលឆ្នាំថ្ងៃទី2ហៅថាវិរៈវណ្ណបាតថ្ងៃទី3ហៅថាវិរៈឡើងស័ក បាទអរគុណគ្រូចុះ